OK សួស្តីអ្នកនរគ្នាអឺបាត់មុខរៀង13ថ្ងៃឥឡូវយើងមកវិញជាមួយនឹងលំហាត់ធ្វើនិម្មិតទី2បន្តទៀតលំហាត់នេះរៀងស្រួលដែរប៉ុន្តែវាកន្លឹះបន្តិចទាមទារឲ្យយើងស្គាល់នៅរូបមន្ត OK ឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលលំហាត់ហ្មងទៅលំហាត់2 R ធំនិង R តូចជាកម្មរង្វង់ចរិតក្រៅនិងកម្មរង្វង់ចរិតក្នុងនៃត្រីកោណ ABC ហើយតាង E ជាផ្ចិតរង្វង់ចរិតក្នុងហើយ MNP ជាជើងដំណើរកែងនៃ E ទៅលើជ្រុង BC CA និង AB ក៏គេឲ្យបង្ហាញថា R ធំឬ R តូចធំជាងស្មើ2និងខផ្ទៃក្រឡានៃត្រីកោណ ABC នៅលើផ្ទៃនៃត្រីកោណ MNP ធំជាងស្មើ4 OK អញ្ចឹងលំហាត់នេះអត់មានលេខទេគឺយើងស្រាយសុទ្ធតែម្ដងអញ្ចឹងអីដែលលំហាត់ស្រាយសុទ្ធអីដែលយើងត្រូវចាំគឺគូសរូបឲ្យចេញហើយចាំរូបមន្តដោយគេប្រាប់រូបមន្តមួយនេះចឹងគេឲ្យ R ធំជាកម្មចរិតក្រៅជាកម្មរង្វង់ចរិតក្រៅនៃត្រីកោណ ABC ហើយអញ្ចឹងយើងច្បាស់ជានឹកឃើញទៅរូបមន្តមួយដែលយើងអាសាប្រើមែនតែនតកតងឲ្យតែមានរង្វង់ហើយនឹងត្រីកោណគឺរូបមន្តផ្ទៃកាឡាមួយនេះគឺ S ស្មើ ABC លើ 4 A រូបមន្តនេះខ្ញុំច្បាស់ជាខ្ញុំគិតតែគ្នាយើងស្គាល់ច្រើនហើយអត់អីទេប៉ុន្តែរូបមន្តមួយទៀតក៏អ្នកគ្នាត្រូវតែស្គាល់ដែរគឺ R ហ្នឹងគឺវាកម្មរង្វង់ចរិតក្នុងនៃត្រីកោណនៃកម្មរង្វង់ចរិតក្រៅចាំពេលកម្មរង្វង់ចរិតក្នុងវិញរូបមន្តវាគឺស្មើជាមួយនឹង RP ហើយ P ហ្នឹងអីគេ P ហ្នឹងគឺពាក់កណ្ដាលបរិមាត្រនៃរង្វង់ អា P យើងរកនៅក្នុងរូបមន្តហេរ៉ុងចាំអត់ស្មើ A បូក B បូក C នៅលើ2 OK អញ្ចឹងខ្ញុំបាច់សរសេរទេដោយសាររូបមន្តយើងសរសេរហើយហើយអញ្ចឹងរូបមន្តពីរហ្នឹងគឺវាសំខាន់មែនតើដើម្បីស្រាយចេញហេតុអីគេឲ្យយើងស្រាយ R លើ R prime យើងមាន R នៅក្នុងរូបមន្ត S យើងមាន R នៅលើរូបមន្តនេះយើងអាចចាត់ចែងវាបាន OK អញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលនៅរូបនិងចម្លើយដែលគេស្រាយរបៀបម៉េចទាំងអស់គ្នា OK អញ្ចឹងខ្ញុំលុបរូបមន្តលើនេះចោលសិន OK តោះទៅមើលរូបមន្តទាំងអស់គ្នា OK បង្ហាញថា R នៅលើ R តូចធំជាងឬស្មើ2យើងចាប់ផ្ដើមគូររូបយើងមានត្រីកោណ ABC នេះគូរដូចរូបមកត្រីកោណ ABC ហើយ E ជាផ្ចិត E ជាផ្ចិតហើយចំណល់កែងយើងញ៉ាំមកឥឡូវនេះកែងអានេះចំណល់កែងមួយទៀតកែងអានេះចំណល់កែងមួយទៀតកែងហើយយើងដាក់រង្វង់មួយទៀតមកហើយយើងភ្ជាប់ទៅយើងបានត្រីកោណ MNP OK អញ្ចឹងយើងប៉ុណ្ណឹងគឺបានហើយអាខ្មៅខ្មៅនេះបាច់បាច់សរសេរទេ OK ឥឡូវយើងមើលផ្ទៃក្រឡាខ្ញុំសុំ OK យើងមើលទៅលើផ្ទៃក្រឡាខ្ញុំសិបដាក់ឲ្យអស់មកទៅនេះឲ្យដល់ណាមួយពីរផ្ទៃក្រឡានៃត្រីកោណខ្ញុំសុំផាត់ពណ៌អ្នកគ្នាសួរមើលផ្ទៃក្រឡានៃត្រីកោណ ABC នេះរូបមន្តដែលខ្ញុំនិយាយមិញហ្នឹងគឺរូបមន្តទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាប្រើរូបមន្តមួយនេះហើយនឹងរូបមន្តមួយនេះហើយបន្ទាប់មកយើងទាញរក R និង R តូចដើម្បីយើងយក R ធំនៅលើ R តូចហើយយើងយកអាពីរនេះនៅលើគ្នាមកគឺយើងបានសម្រួល S ចោលគឺយើងបានទៅលើចំនួន P ABC នៅលើ 4S ក្រេអូយសុំទោស S សម្រួលចោលអត់ទេដូចជា S ដូចជាត្រឡប់ប្រភេទទៅដូចជា S នេះធ្លាក់មកក្រោមអញ្ចឹងបើ S មកក្រោម P ឡើងលើអញ្ចឹងបាន P ABC នៅលើ 4S ក្រេសូមអធិស្ឋានហើយយើងបានប៉ុណ្ណឹងហើយអីដែលយើងជាប់បន្តទៀតគឺយើងអត់ស្គាល់ S ហើយនឹង P នេះគឺវាអាចតាក់ទងជាមួយនឹង AB ប៉ុន្តែ S នេះក៏វាអាចតាក់ទងជាមួយនឹង P នេះដែរគឺតាមរូបមន្ត Heron ចាំអត់រូបមន្ត Heron របស់យើងគឺស្មើជាមួយនឹងឫសការ៉េនៃនេះរូបមន្តរបស់វា P កតា P ដល់ A A ហ្នឹងជ្រុងហើយដោយសារនេះគឺជា S ការ៉េអញ្ចឹងយើងធ្វើការលើកអារូបមន្ត Heron ជាការ៉េទាំងសងខាងទៅយើងបាន S ការ៉េអានេះដាច់ឫសហើយហើយយើងយក S ការ៉េហ្នឹងជួសចូលទៅក្នុងមួយរបស់យើងដែលយើងរកមិញទៅគឺយើងទទួលបាននៅ ABC យើងសម្រួល P លើក្រោមចោលយើងទទួល4 PA ដក PB កតា PB P ដក B កតា P ដក C ហើយនៅពេលដែលយើងបានប៉ុណ្ណឹងហើយយើងទៅមុខលេងរួចហើយអីដែលយើងទៅរួចគឺយើងប្រើរូបមន្ត Cauchy។ យើងប្រើ Cauchy តាមនេះក៏បានឬក៏យើងប្រើ MCM ក៏បានដែរអ្នកខ្លះគាត់មើលរូបមន្តនេះអត់យល់ទេគាត់ថាអូយរូបមន្តស្អីគេមើលអត់យល់ទេប៉ុន្តែអ្នកគ្នាអាចធ្វើតាមវិធីនេះក៏បានដែរអ្នកគ្នាមានស្គាល់រូបមន្ត MCM A បូក B ធំជាងឬស្មើ2 AB អត់ឬឬអាហ្នឹងឬហើយអ្នកទាំងគ្នាក៏បោះ2នេះមកខាងនេះមកគឺបាននៅលើ2ហើយនេះមាន2ទេហើយអ្នកគ្នាក៏លើកអាហ្នឹងជាការ៉េទៅចានេះលើកជាការ៉េគឺដាច់ឬហើយអញ្ចឹង a គុណ b ទៅជាងឬស្មើ a បូក b លើ2 o ការ៉េហើយយើងមើលរូបមន្តនេះគឺដូចគ្នានេះប្រៀបដូចជា a នេះប្រៀបដូចជា b អានេះ a បូក b លើ2 o ការ៉េអញ្ចឹងយើងប្រើតាម MCM ហើយយើងទាញចេះក៏បានដែរឬក៏ Cauchy ចេះយកតែម្ដងក៏បានស្រេចចិត្តអ្នកគ្នាទៅតាមមួយណាក៏បានដែរហើយយើងធ្វើការស៊ីសងមកគឺយើងឃើញថាយើងទទួលបានកន្លែងនេះកន្លែងនេះគឺស្មើជាមួយនឹង 2p 2p ហ្នឹងគឺវាស្មើជាមួយនឹង a បូក b បូក c លើ2គុណ2អញ្ចឹងយើងសម្រួល2ដាច់យើងនៅសល់យើងដក a និងដក b ចឹងដក a ដក b ចោលទៅសល់ c នៅលើ2ហើយ c លើ2លើជាការ៉េគឺវាបាន c ការ៉េលើ4អញ្ចឹងអ្នកនរធ្វើការគិតលេខមួយមួយមកកុំកាត់យកចេះកាត់ចេះអាចអស់បន្ទូហើយអញ្ចឹងយើងស្រែកចំពោះក្រុមនេះចំពោះ A B អាចំពោះអាពីកន្សោមនេះហើយនឹងចំពោះពីកន្សោមនេះហើយយើងយកវាគុណចូលគ្នាដោយសារអានេះវាគុណចូលគ្នាអញ្ចឹងយើងគុណចូលគ្នាមកយើងបានអាទាំងអស់ហ្នឹងលើកជាការ៉េហើយអានេះយើងគុណចូលគ្នាដូចគ្នាបាន A ការ៉េ B ការ៉េ C ការ៉េហើយ4គីបយើងធ្វើការបោះការ៉េមក4គីបយើងទៅសេទៅជា8ការ៉េកើតដូចជាគុណ4គុណ4គុណ4ស្មើ64 64វា8ការ៉េហើយយើងធ្វើការលុបការ៉េចោលពាក់រឹស ABC ចេញមករួចហេតុអីបានវាអត់អវិជ្ជមានដោយសារ ABC គឺជាជ្រុងអញ្ចឹងវាអាចអវិជ្ជមានបានទេហើយ64 8ការ៉េយើងចេញបាន8យើងបានប៉ុណ្នេះហើយធ្វើម៉េចឲ្យស្រែចេញប៉ុណ្នេះយើងអ្នកនរគ្នាគ្រាន់តែសេតម្រងវាឲ្យចេញប៉ុណ្នេះមកដោយសារបែប៉ុណ្ណឹងវាស្មើជាមួយនឹង R ធំនៅលើ R តូចអញ្ចឹងអ្នកទាំងអស់គ្នាបានប៉ុណ្ណឹងហើយអ្នកគ្នារុញនេះអានេះរុញម្នេះមកអញ្ចឹងយើងបាន A B C នៅលើអាហ្នឹងនៅលើអា P ដក A P ដក B P ដក C ហ្នឹងហើយ8នេះអ្នកគ្នាច្នៃទៅជា4អញ្ចឹង9នេះវាសល់គុណ2ត្រូវអត់ប៉ុន្តែអត់ទេយើងកវត្ត2ហ្នឹងណាយើងកវត្ត2ហ្នឹងមកណែអញ្ចឹងអានេះវាសល់1អញ្ចឹង1គុណ1គុណ2គឺបាន2អញ្ចឹងអាប៉ុណ្ណឹងអីគេអាប៉ុណ្ណឹងវាមិន R ធំលើ R តូចអញ្ចឹងវាធំជាងឬស្មើ2អញ្ចឹងមិនយើងទៅសេបានចេះបែបនេះណាដោយសារអ្នកខ្លះគាត់អត់យល់របៀបទាញកន្លែងហ្នឹងមកតង់ទៀតណាគាត់ថាអត់ដឹងគាត់អត់ដឹងថាកន្លែងហ្នឹងក៏ត្រូវទាញមិនអីចឹងទៅតែកន្លែងហ្នឹងគឺវាទាញចឹងទេគឺវាអត់សូវពិបាកទេហើយដូចនេះមកយើងបាន R ធំនៅលើ R តូចធំជាងស្មើ2អញ្ចឹងកន្លឹះសំខាន់នៃការលំហាត់មួយហ្នឹងគឺស្រួលទេគឺតាក់ទងជាមួយយើងស្គាល់រូបមន្តយើងស្គាល់រូបមន្តផ្ទៃកាឡានៃត្រីកោណផ្ទៃកាឡាហើយនឹងតំណែងរវាងជ្រុងកម្មចរិតក្នុងចរិតក្រៅហើយយើងស្គាល់រូបមន្តហេរុងយើងដឹងពីរបៀបទាញព្រោះយើងដឹងហើយយើងមើលលំហាត់នេះទៅយើងដឹងទៅរបៀបទាញអស់ហើយហ្នឹងគ្រាន់យើងអានប្រធានទៅយើងដឹងតែប្រើរូបមន្តអីបាត់ហើយហ្នឹងបើគេប្រាប់មកលើគោកហើយហ្នឹងយេហើយដល់ពេលដែលយើងទាញមកគឺយើងមានជាប់ P ជាប់ S ហើយយើងដឹងទៀតថា PS ហ្នឹងគឺវាមានរូបមន្តតាក់ទងគ្នាទៀតអញ្ចឹងវានាំឲ្យខួរក្បាលយើងគិតដល់រូបមន្តដែលតាក់ទងនឹងវាអូម៉ាថាយើងឃើញ P យើងឃើញ S យើងនៅឃើញដល់ ហេរុងមុនគេបាត់ហើយដោយសារតែ S ស្មើជាមួយនឹងឬ P ហើយឃើញវាជាប់គ្នាបាត់ហើយហើយ ABC អីគេដែលជាប់ ABC P ហ្នឹងហើយ P ហ្នឹងយើងបានទៅជា A បូក B បូក C នៅលើ2អញ្ចឹងវាជាប់ ហេរុងមួយទៀតបាត់ហើយអញ្ចឹងយើងខួរក្បាលយើងគឺវា reflect ទៅលើអារូបមន្តអស់ទាំងហ្នឹងដែរនៅពេលយើងអានប្រធានឮអីដែលយើងបានឮអញ្ចឹងទៅឥឡូវយើងទៅមើលនៅខម្ដងតើទៅមួយត្រីកោណគេឲ្យផ្ទៃនៃត្រីកោណ ABC ធំជាងឬស្មើនៅលើត្រីកោណ MNP ធំជាងឬស្មើ4អញ្ចឹងខ្ញុំអាចចែកអាលំហាត់នេះទៅជាភាគ2ឥឡូវបញ្ចប់ភាគ1តំណឹងសិនហើយហើយចាំយើងជួបគ្នាភាគ2តាក់ទងជាមួយនឹងលំហាត់ខយ៉ាខស្រួលទេអញ្ចឹងរៀនធ្វើខ្លួនឯងក៏បានហើយចាំកែ part 2ក៏បានដែរ Okay, that's it. Thank you. Goodbye. Don't forget to like, subscribe and comment good word. If you comment bad word, I come to your house and kidnap your kid. Thank you. Goodbye.